ម៉ូលីកាថែមរាំងរវើមួយទៀតហើយតម្លៃ150,000 ដុល្លារអតីតតារាចម្រៀងរបស់ផលិតកម្មរ៉ក កញ្ញាម៉ូលីកាដែលជាម្ចាស់ហាងថែរក្សាសម្ផស្សម៉ូលីកាខូស្មិចតិចនោះបានធ្វើឲ្យគេភ្ញាក់ផ្អើលម្ដងទៀតដោយកាលពីថ្ងៃទី27ខែសីហារូបនាងបានបញ្ចេញនៅរថយន្ត Range Rover ពណ៌សដ៏ថ្មីសន្លាងដែលទើបនឹងទិញហើយស្រីស្រស់រូបនេះថែមទាំងនាំគូស្នេហ៍ប្រុសសង្ហាលោកឆានុនទៅផ្ទះវិឡាស្កឹមស្កាយទៀតផងទាំងតារាសិល្បៈរួមអាជីពនិងអ្នកដែលស្គាល់កញ្ញាម៉ូលីកាបាននិយាយថានៅពេលនេះម៉ូលីកាមានទ្រព្យសម្បត្តិកាន់តែកើនឡើងយ៉ាងឆាប់រហ័សស្ទើរតែមិនគួរជឿឡើយហើយនៅឆ្នាំ2019នេះជាឆ្នាំដែលរូបនាងមានរាសីឡើងខ្ពស់ត្រដែតតែម្ដងព្រោះជោគជ័យទាំងមុខចំនួនអាចទិញនៅរថយន្តក្នុងក្តីស្រមៃរបស់នាងបានហើយចំណងស្នេហ៍ក៏រឹតតែផ្អែមល្ហែមដូចដើមបន្ទាប់ពីមានរឿងរ៉ាវរកម្មរកុសខ្លះអស់មួយរយៈមកនេះយ៉ាងណានៅពេលដែលតាក់ទងទូរស័ព្ទទៅកាន់ម៉ូលីការូបនាងបាននិយាយថារូបនាងមិនចង់និយាយរឿងរ៉ាវរថយន្តថ្មីនោះទេព្រោះខ្លាចគេថារូបនាងអួតហើយនាងថាអ្នកកសែតឃើញមិនក៏ថាអញ្ចឹងទៅក្រោយមកប្អូនស្រីម៉ូលីកាបាននិយាយទូរស័ព្ទជំនួសវិញម្ដងដោយរូបនាងអះអាងថាម៉ូលីកាបានទិញរថយន្ត Mark Range Rover នោះស៊េរីឆ្នាំ2015ដែលមានតម្លៃ150,000 ដុល្លាររូបនាងបានបន្តទៀតថាឡានថ្មីនេះគឺម៉ូលីកាទិញថែមនៅរថយន្តដែលមានស្រាប់គឺរថយន្ត Lexus OX450H ដែលមានតម្លៃជាង70,000 ដុល្លារហើយបងស្រីរបស់នាងនឹងជិះរថយន្តទំនើបទាំងពីរគ្រឿងឆ្លាស់គ្នាអ្នកយកព័ត៌មានយើងបានឆាតសួរតាមរយៈ Facebook ទៅកាន់កញ្ញាម៉ូលីការឿងទិញរថយន្តថ្មីហើយដើររកទិញផ្ទះវិឡានោះតែរូបនាងថាឡានបានទិញមែនក៏ប៉ុន្តែផ្ទះវិឡានៅមិនទាន់ទិញឡើយទេដោយគ្រាន់តែដើរមើលសិនប៉ុណ្ណោះតាមរយៈនៃការលេងរថយន្តស៊េរីទំនើបទាំងពីរគ្រឿងរបស់ម៉ូលីការគឺ Lexus OX450Hនឹង Range Rover នេះបានបញ្ជាក់ថាស្រីស្រស់រូបនេះចំណាយលុយរហូតទៅដល់ជាង220,000 ដុល្លារទៅហើយដែលធ្វើឲ្យតារានិងម្ចាស់ហាង Cosmetic មួយចំនួនពិបាកនឹងតាមទាន់រូបនាងយ៉ាងណាមិញមហាជនជាច្រើនកាន់តែឆ្ងល់ថាម៉ូលីកាបានលុយមកពីណាច្រើនម្លេះនៅពេលនេះក៏ប៉ុន្តែកន្លងមករូបនាងធ្លាប់បានប្រាប់ថាទឹកលុយរបស់នាងគឺបានមកពីការរកស៊ីលក់គ្រឿង Cosmetic ដោយជោគជ័យហើយថ្មីៗនេះផលិតផលរបស់នាងដែលមានឈ្មោះថា NK Lipstick នឹងពង្រីកទៅកាន់ទីផ្សារថៃក្នុងពេលឆាប់ឆាប់ផងដែរក្រៅពីម៉ូលីកាតារាដែលជិះរថយន្ត Range Rover មានដូចជាយុទ្ធរដ្ឋាសុគន្ធនីសាពេជ្រសុភាសុកពិសីហិនចាន់នីរតព្រៀបសវັດខេមនិងតារាមួយចំនួនទៀតជាដើមដោយឡែកម៉ូលីកាដែលផ្ដើមទុនត្រឹមតែ300 ដុល្លារពីការលក់ជើងមាន់តាមអនឡាញហើយនៅពេលនេះមានហាងថែរក្សាសម្រស់តម្លៃ100,000 ដុល្លាររថយន្តទំនើប2គ្រឿងជាង200,000 ដុល្លារនឹងនៅមិនទាន់កំណត់ថ្ងៃចូលរោងការជាមួយនឹងលោកឆាន់នុននៅឡើយក្រោយពេលដែលអ្នកទាំងពីរវិលមករកភាពផ្សះផ្សាស្នេហាសាជាថ្មីដូចដើមនេះដោយរូបនាងបាននិយាយថាអាចនៅឆ្នាំ2020ឬក៏ឆ្នាំ2021បាននេះគឺជាការទិញរថយន្តស៊េរីទំនើបរបស់ម៉ូលីកាដែលជាអតីតតារាចម្រៀងនៅក្នុងផលិតកម្មរ៉ុកដោយផ្ដើមទុនត្រឹមតែ300ដុល្លារដែលនៅពេលបច្ចុប្បន្នគឺមានលុយរាប់ម៉ឺនដុល្លារនៅក្នុងដៃបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News